ប្អូននេះផលិតផលតូមីមកដល់ទៀតហើយបងប្អូនអ្នកដែលចង់បានកៅអៀទៅប្រើប្រាស់ចាលក់ដាច់មែនតើកៅអៀរបស់យើងចាអ្នកដែលចង់បានកៅអៀតូមីចាបំបត្តិបាត់ទៅអ្នកដែលមានបញ្ហាក្រិចខ្លោះផ្ដាសាយឈឺក្បាលចាអាចប្រើជាមួយនឹងកៅអៀតូមីបានបងប្អូនចានេះគឺថ្នាំបត់ថ្មីអាតូមីដែរក្មួយខ្មុំបងប្អូនចាអ្នកដែលមានបញ្ហាក្លិនមាត់ចាអាចសាកបានជាមួយនឹងថ្នាំដុសធ្មេញអាតូមីរបស់យើងបងប្អូនចានេះអាឡាស្កាយអូមេហ្គា3អ្នកដែលមានបញ្ហាសន្លាក់ចាជាមួយដល់ភ្នែកខួរក្បាលចាជាពិសេសហើយអ្នកដែលមានចាទាក់ទងនឹងសន្លាក់ចាអាចញ៉ាំជាមួយនឹងអូមេហ្គា3នេះបានបងប្អូនចាអ្នកដែលគេមិនសូវលក់សម្ពាធឈាមដើរសូវស្រួលជាពិសេសអ្នកមានខ្លាញ់រំសរសៃឈាមបេះដូងជាពិសេសហើយវាទាក់ទងនឹងចាការរំលាយខ្លាញ់ក្បាលពោះបានល្អមែនទែនបងប្អូនចានេះ Alaska Omega 3បងប្អូនចាអានេះឆ្នាំថ្មីអ្នកដែលចង់បានថ្មិញសដោះហើយធ្វើអារម្មណ៍ស្រស់ស្រាយចាកុំភ្លេចជាមួយថ្នាំថ្មិញចានេះបានបងប្អូនចាអ្នកដែលចង់បានចាអើយសម្អាតកំណកកបោបានស្អាតល្អបងប្អូនកុំភ្លេចជាមួយនឹងថ្នាំថ្មិញអាតូមីនេះបានបងប្អូនចានេះជាស្រោមលាបមុខបងប្អូនអ្នកដែលមានបញ្ហាស្បែកមុខស្ងួតចាចង់បានស្បែកដែលភ្លឺតឹងហើយមានសំណើមចាជាពិសេសវាការពារបានរហូតដល់ហើយ SPF 50បូកនិង PA រហូតដល់បូក4បងប្អូនចាចំណុះរបស់វា40 ml បងប្អូនចាអ្នកដែលមានបញ្ហាស្បែកមុខស្ងួតអាចប្រើជាមួយនឹងស្រោមអាតូមីបងប្អូនស្រោមអាតូមី Absolute បងប្អូនចានេះជាព្រមមុខអ្នកដែលមានបញ្ហាចាឲ្យសម្អាតជាតិខ្លាញ់ឬមេរោគនៅលើស្បែកមុខបានល្អមែនទែនបងប្អូនចាអ្នកដែលចង់បានចាពុំនឹងមុខដែលមានគុណភាពឲ្យស្តង់ណាចាកុំភ្លេចប្រើជាមួយនឹងពុំនឹងអាតូមីបងប្អូនចាពេលដែលសម្អាតហើយធ្វើស្បែកមុខបងប្អូនទន់ចាបងប្អូនចាត្រូវការផលិតផលអាតូមីអាចទំនាក់ទំនងបានបងប្អូន។